ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរអ្នកខ្ញុំមានព័ត៌មានកំសាន្តថ្មីទៀតហើយចាដែលមានចំណងជើងថាមិនធម្មតាតារាចម្រៀងនេះជើមស្ងាត់ស្ងាត់ច្រៀងបត់បែបប្រពៃណីភ្លេងកែម្ដងធ្វើឲ្យអ្នកគ្រប់គ្រងលន់មាត់ថាចាចាជឿជាក់ពុកម៉ែបងប្អូនអ្នកគ្រប់គ្រងជាច្រើនបានស្គាល់ជាក់ជាមិនខាន លោកសុកមេសាហៅនេះចាំហើយលោកក៏ធ្លាប់ជាអតីតតារាកំ្លែងដល់ល្បីខ្លាំងមួយរូបផងដែរនៅក្នុងក្រុមជាមួយនេះពាក់មីជាស្ដែងក្រោយមកចើមបានដូចអាជីពដោយប្រែខ្លួនទៅជាតារាចម្រៀងវិញមកតលពេលនេះលោកចើមទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងពីមហាជនទូទៅរាល់បទចេញថ្មីម្ដងម្ដងទទួលបានការចូលទស្សនាយ៉ាងច្រើនលើសលប់សឹងតែមិនគួរឲ្យជឿ រហូតដល់ថ្នាក់ចើមានលទ្ធភាពអាចសាងសង់ផ្ទះជូនឪពុកម្ដាយបានថែមទៀតផងនៅស្រុកកំណើតក្នុងភូមិត្រាច់កោះឃុំមហាឫស័យស្រុកកងពិសីខេត្តកំពង់ស្ពឺក្នុងនោះដែរគ្រប់គ្នាធ្លាប់តែស្ដាប់ចើមច្រៀងបទសម័យតែម្ដងនេះលេចមុខចើមច្រៀងបទបែបប្រពៃណីភ្លេងការវិញម្ដងនៅក្នុងកម្មវិធីជប់លៀងកំសាន្តជាលក្ខណៈគ្រួសារ ស្ដាប់ហើយពិតជាប្លែកត្រចៀកយ៉ាងណាមិញក្រោយស្ដាប់ចប់ធ្វើឲ្យអ្នកប្រើប្រាស់ក្នុងបណ្ដាញសង្គម Facebook ភាគច្រើនបានសរសើរថាចើមច្រៀងចម្រៀងមួយបទអំទូកខ្លៃនេះពិតជាពិរោះរណ្ដំខ្លាំងណាស់ចា៎ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូននេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាន និងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាស់ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចាស់សូមអរគុណសូមជម្រាបលា